សម្រាប់អ្នកនរគ្នាអាចនឹងមើលឃើញថាម៉ូតូមួយនេះវាជារបស់ចាស់ប៉ុន្តែអ្នកនរគ្នាធ្លាប់ដឹងដែរអត់ថាបន្ទាប់ពីខ្ញុំចាប់ទី12រយៈពេល4ទៅ5ខែមកនេះគឺខ្ញុំសិតសឹងតែប្រើម៉ូតូនេះសុទ្ធសាធនៅក្នុងការប្រើប្រាស់លើការងារប្រចាំថ្ងៃរបស់ខ្ញុំដែរជាក់ស្ដែងដូចជាខ្ញុំទៅធ្វើការរាល់ថ្ងៃក៏ខ្ញុំជិះម៉ូតូនេះហើយជិះថតវីដេអូឆ្ងាយដូចជាទៅទឹកខៀវបទីស្រីទៅក្បាលស្ពានអីហ្នឹងខ្ញុំសិតសឹងតែប្រើម៉ូតូនេះសុទ្ធសាធដែរវាជួយសម្រួលដល់ការងារប្រចាំថ្ងៃរបស់ខ្ញុំច្រើនមែនទែនហើយដោយសារតែម៉ូតូនេះហើយដែលវាជួយសម្រួលនៅក្នុងការងាររបស់ខ្ញុំរយៈពេល3ទៅ4ខែមកនេះខ្ញុំអាចមានលទ្ធភាពនៅក្នុងការសំលុយបានខ្លះនៅក្នុងការទិញម៉ូតូថ្មីនេះផងដែរតែពិតទៅម៉ូតូនេះវាមិនថ្មីណាស់ណាទេវាគ្រាន់តែជាម៉ូតូបន្តិចទេអ្នកទាំងគ្នាហើយតម្លៃវាក៏មិនសូវជាថ្លៃដែរប៉ុន្តែការខិតខំប្រឹងប្រែងរបស់យើងហ្នឹងគឺខ្ញុំគិតថាថ្លៃហើយហើយខ្ញុំក៏មិននឹកស្មានថាខ្លួនឯងអាចមានលទ្ធភាពនៅក្នុងការទិញម៉ូតូមួយនេះយកមកប្រើប្រាស់ខ្លួនឯងផងដែរដោយសារតែណាមួយយើងទើបតែចាប់ទី12ភ្លាមភ្លាមអញ្ចឹងទៅយើងមិនដឹងថាទៅស្វែងរកការងារនៅណានៅណីប៉ុន្តែយើងអាចស្វែងរកការងារបានហើយនឹងមានលទ្ធភាពខ្លះខ្លះនៅក្នុងការទិញវាមកប្រើប្រាស់ហើយខ្ញុំពិតជាសប្បាយចិត្តនឹងការខិតខំប្រឹងប្រែងរបស់ខ្លួនឯងមែនទែនហើយក៏សូមអរគុណដល់បងប្អូនក៏ដូចជាអ្នកជុំវិញខ្លួនផងដែរដែលក៏តែងតែជួយជ្រោមជ្រែងខ្ញុំក៏ឡងមករហូតមកដល់ឲ្យខ្ញុំមានម៉ូតូថ្មីនេះបានជិះផងដែរម៉ូតូនោះខ្ញុំស្រឡាញ់ខ្លាំងមែនទែនវីដេអូក្រោយៗទៅខ្ញុំនឹងធ្វើ trade review ពីអាទិសចរក្នុងខេត្តសៀមរាបយើងបន្តបន្តទៀតហើយការដែលខ្ញុំធ្វើវីដេអូនោះក៏គ្រាន់តែជាការជួយផ្សព្វផ្សាយទៅទៅតំបន់ទិសចរក្នុងខេត្តសៀមរាបដែរខ្ញុំថាអ្នកទាំងអស់គ្នានឹងពេញចិត្តអស់វីដេអូបន្តបន្តរបស់ខ្ញុំទៅទៀតហើយបើសិនជាពេញចិត្តវីដេអូនេះក៏កុំភ្លេចជួយ share ឬជួយ like ខ្ញុំម្នាក់មួយផងដែរដើម្បីជាការលើកទឹកចិត្តដល់ខ្ញុំឲ្យមានទឹកចិត្តនៅក្នុងការធ្វើវីបន្តទៀតអញ្ចឹងខ្ញុំអរគុណអ្នកទាំងអស់គ្នាជាវីដេអូថ្មីៗក្រោយជាមួយខ្ញុំទៀតបាយបាយ